គមប្រិយមិត្តមកកាន់សិភៅមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសិភៅប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយព័ន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គការបង្ហាញពីគុណតម្លៃទៅកូនកូនរបស់អ្នកនៅព្រឹកថ្ងៃអាទិត្យមួយគាត់បានដើរចេញពីព្រះវិហារជាមួយម្ដាយរបស់គាត់ហើយបិទទ្វារយ៉ាងខ្លាំងរួចនិយាយថាម៉ែបើអ្វីដែលកូនឃើញហៅថាជំនឿគ្រីស្ទបរិស័ទនោះខ្ញុំមិនចង់ចូលរួមក្នុងសាសនានេះទេខ្ញុំលែងទៅព្រះវិហារហើយឆ្នាំបន្តទៀតដឹកបានរៀនបន្តនៅថ្នាក់សាកលវិទ្យាល័យហើយចាប់ផ្ដើមស្រាវជ្រាវរកការពិតមានពេលមួយគាត់គិតថាអតិភិបនិយមអ្វីអ្វីដែលមាននៅជាចម្លើយនៃការស្រាវជ្រាវប៉ុន្តែទីបំផុតគំនិតពីនេឆេនិងខើកែកាតបានធ្វើឲ្យគាត់នៅតែចង់ស្រាវជ្រាវបន្តទៅទៀតគាត់សាកល្បងប្រើគ្រឿងញៀនរួមភេទខុសសិលធម៌និងដើរលេងច្រើនការស្វែងរកចុងក្រោយដ៏កំសត់ក៏បញ្ចប់នៅក្នុងបន្ទប់សន្តាគារមួយនៅក្នុងទីក្រុងណូមនៃរដ្ឋអាឡាស្កាខណៈពេលដែលគាត់យកកំភ្លើងបាញ់ថ្ងាសរបស់ខ្លួនតើអ្នកណាគួរនឹងទទួលខុសត្រូវចំពោះបញ្ហាដែលបានកើតឡើងនេះពិតណាស់ទីបំផុតយុវជនដេកត្រូវតែទទួលខុសត្រូវមួយផ្នែកចំពោះបញ្ហានេះព្រោះតែគាត់បដិសេធទៅនឹងគុណតម្លៃនៃជំនឿគ្រីស្ទបរិស័ទប៉ុន្តែព្រះជាម្ចាស់នឹងឲ្យមនុស្សទាំងពីរនាក់នោះទទួលខុសត្រូវមួយផ្នែកដែរដោយពួកគេធ្វើឲ្យយុវជននេះបដិសេធពីគុណតម្លៃនៃគ្រីស្ទបរិស័ទព្រោះតែភាពលាក់ពុតរបស់ពួកគេកូនកូនបដិសេធគុណតម្លៃពីព្រោះឪពុកម្ដាយរបស់ពួកគេគិតថាគាត់បានបង្រៀនគុណតម្លៃរបស់គ្រីស្ទបរិស័ទតែការពិតគាត់គ្រាន់តែបង្រៀនអំពីប្រព័ន្ធរបស់គ្រីស្ទបរិស័ទតាមច្បាប់ប៉ុណ្ណោះលោក Methan Stroman ជាប្រធានមជ្ឈមណ្ឌលស្រាវជ្រាវយុវជន Methan Stroman នៅក្នុងក្រុង Minneapolis ថ្មីៗនេះលោក Stroman បានធ្វើការសិក្សាស្រាវជ្រាវមួយដែលមានក្រុមជំនុំចំនួន700នាក់និងយុវជនជាង1000នាក់មកពីក្រុមជំនុំផ្សាយដំណឹងល្អបានចូលរួមគាត់បានសួរយុវជនទាំងនោះរហូតដល់200សំណួរបន្ទាប់មកគាត់សួរសំណួរដដែលដល់ឪពុកម្ដាយដោយសុំឲ្យពួកគេបង្ហាញពីអ្វីដែលគេគិតថាកូនកូននឹងឆ្លើយតបគាត់គិតថាប្រសិនបើឪពុកម្ដាយនឹងកូនឆ្លើយចម្លើយស្រដៀងគ្នានោះបង្ហាញថាពួកគាត់មានទំនាក់ទំនងល្អនិងការយល់គ្នាយ៉ាងជិតស្និទ្ធនៅចុងក្រោយនៃការស្ទង់មតិឪពុកម្ដាយនឹងកូនកូនត្រូវបំពេញប្រយោគមួយយុវជនម្នាក់ត្រូវបំពេញប្រយោគថាទំនាក់ទំនងរបស់ខ្ញុំចំពោះឪពុកម្ដាយគឺហើយចុចចុចហើយឪពុកម្ដាយត្រូវបំពេញប្រយោគថាទំនាក់ទំនងរបស់ខ្ញុំជាមួយកូនវ័យជំទង់គឺចុចចុចអ្នកខ្លះឆ្លើយតបមកគួរឲ្យស្លុតស្មារតីមានម្ដាយម្នាក់បានសរសេរថាទំនាក់ទំនងខ្ញុំជាមួយកូនវ័យជំទង់មានលក្ខណៈល្អ
ហើយស្និទ្ធស្នាលនឹងគ្នាណាស់ខ្ញុំមានអារម្មណ៍ថានាងទុកចិត្តខ្ញុំហើយចង់ធ្វើឲ្យខ្ញុំសប្បាយចិត្តពួកយើងដូចជាមិត្តភក្តិនឹងគ្នាតែកូនស្រីរបស់គាត់សរសេរថាម្ដាយរបស់ខ្ញុំអាក្រក់ដូចជាមេធ្មប់ជាមនុស្សវិរឫកណាស់មេរៀនថ្ងៃនេះស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គបង្ហាញពីគុណតម្លៃទៅកូនកូនរបស់អ្នកសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបបុមជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានោះមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ